ស្នេហ៍នៅគ្រាស្រឡាញ់ស្រឡាញ់ស្រឡាញ់ចិនស្រីចចាញ់ជាឆ្លើយស្រីលះបងគ្មានសល់ໄວឡើយពេលប្រថ្នាថ្នមគេកើយបងជាខ្នើយដួងចិនស្គាល់រស់ណៃនៅគ្រាបងថ្នមបងថ្នមបងថ្នមលងលោមបៃបងអោប្រិនទួងផែនដីផ្ទៃមេឃងងឹនក៏នៅមានពុនឬចិនដែលប្រដិនចេញពីស្នៃស្នងចង់តែស្ដាប់ពីផ្អែមផ្អែមពីរួដូចជាតន្ត្រីដូចតារារីត្រីត្រាចាងរៀងស្មីជាសំភងសម្រាប់រីត្រីដែលចិត្តស្រីស្គាល់រសជាតិស្នេហ៍អូនសូមស្នេហ៍ស្នេហ៍មួយជីវិនជីវិនជីវិនបើប៉ិនជីមិនកេងកើគ្រីដំបងអូនស្គាល់រសស្នេហ៍អូនខំថ្នាក់ថ្នមខំថែមិនឲ្យស្នេហ៍ស្រពោនវិញឡើយ